ស្ដីបងទាំងអស់គ្នាថ្ងៃនេះមកជួបនាងខ្ញុំទៀតហើយជាមួយរបៀបនៃការធ្វើជ្រក់ក្រៅឆ្នាំងប៉េងប៉ោះជាមួយទឹកកកចាប្រហែលជាបងភាគច្រើនគាត់ធ្លាប់ធ្វើតែជ្រក់ក្រៅឆ្នាំងរបៀបជាទឹកក្តៅគាត់អត់ដែរធ្វើជាត្រជាក់បែបនេះប៉ុន្តែធានាថាបងបានញ៉ាំម្ដងពិតជាជក់ចិត្តជាពិសេសសម្រាប់ខែក្តៅហើយប្រទេសយើងក្តៅស្រាប់ផងអញ្ចឹងណាចាហើយមុខហ្នឹងគឺល្អមែនតើដែលអត់មានជាតិខ្លាញ់អត់អីយើងអាចញ៉ាំពេលអាហារពេលល្ងាចអីគឺនឹងត្រីងៀតប៉េងប៉ោះហើយនឹងពងទាយើងត្រជាក់ចូលជាតិគ្នាល្អខ្លាំងមែនតើបងអីគឺល្អសម្រាប់សុខភាពរបស់យើងផងដែរអូខេឥឡូវយើងទៅមើលគ្រឿងផ្សំរបស់យើងទាំងអស់គ្នាដែលយើងត្រូវការត្រីងៀតចាត្រីងៀតហ្នឹងយើងត្រូវការត្រីដែលរាងប្រៃកាន់តែល្អណាបងជាមួយនឹងប៉េងប៉ោះយើងត្រូវការហ៊ីងសាគៀលចាប៉ិននេះអីមកបានហើយកុំឲ្យទុំណាបងចាជាមួយនឹងស្លឹកខ្ទឹមហើយនេះគឺពងមាន់ស្ងោរដែលនេះខ្ញុំបានស្ងោររួចហើយចាជាមួយនឹងអំបិលបន្តិចហើយនឹងទឹកកកចាគ្រឿងផ្សំរបស់យើងគឺមានបន្តិចទេសម្រាប់មុខម្ហូបនេះចាអូខេឥឡូវយើងទៅមើលរបៀបធ្វើរបស់យើងទាំងអស់គ្នាដែលដំបូងឡើយត្រីងៀតហ្នឹងបន្ទាប់ពីយើងបានបន្លាយហាលធម្មតាដូចឬក៏បងទិញមកពីផ្សារស្រាប់ហ្នឹងចាយើងត្រូវការត្រីដែលប្រៃណាបងហើយយើងដាក់អាំងវាទៅចាបន្ទាប់ពីត្រីងៀតយើងបានក្រៀមហើយយើងប្រែមកម្ខាងមកចាហើយបន្ទាប់មកទៀតគឺយើងពេលដែលត្រីងៀតយើងបានឆ្អិនគឺយើងចាប់ដាក់ចានម្លែកណាបងចាហើយសម្រាប់ប៉េងប៉ោះគឺយើងកាត់ក្បាលកាត់កតុយឲ្យស្អាតចឹងមកហើយយើងធ្វើការហាន់ជាចំណិតស្ដើងចាហើយយើងទុកមួយឡែកដូចគ្នាបន្ទាប់មកទៀតនេះគឺស្លឹកខ្ទឹមចាគឺយើងហាន់ស្ដើងដូចគ្នាចាយើងហាន់ឲ្យស្ដើងដូចទៅពេលយើងបង់សម្លរដងណាចាហើយយើងទុកម្លែកដូចគ្នាដែរមកអូខេហើយសម្រាប់ពងមាន់វិញបន្ទាប់ពីស្ងោរហើយគឺយើងធ្វើការបកសម្បកដើម្បីកុំឲ្យជាប់បងអាចមើលតាមរបៀបនាងខ្ញុំនេះគឺយើងធ្វើម៉េចពេលដែលយើងបំបែកពងមាន់ហ្នឹងគឺយើងឲ្យសម្បកវាបែកសោះល្អទូចសោះល្អណាចាដល់ពេលអញ្ចឹងយើងបកមកគឺអត់ជាប់សាច់ពងមាន់យើងនៅលើសម្បកអីអូខេបន្ទាប់មកទៀតគឺយើងចិតជាចំណិតទូចល្មមទៅចាហើយយើងទុកដាក់ចានម្លែកមកហើយសម្រាប់ត្រីងៀតដែលយើងបានអាំងអំបញ្ញមិញគឺយើងធ្វើការដំវាដើម្បីឲ្យជ្រុះកតិចឬក៏មានខ្លោចអីនេះគឺវាអាចជ្រុះទៅតាមដែលយើងដំណាបងចាបន្ទាប់ពីដំហើយគឺយើងអាចហែកជាចម្រៀកល្មមមកទូចប៉ុណ្ណឹងមកបានហើយចាអូខេឥឡូវយើងចាប់ផ្ដើមធ្វើការលាយគ្រឿងជ្រក់ក្រៅឆ្នាំងយើងតែម្ដងគឺយើងដាក់ត្រីងៀតយើងចូលទៅក្នុងប៉េងប៉ោះដែលយើងបានហាន់ហ្នឹងចាជាមួយនឹងស្លឹកខ្ទឹមយើងផងដែរអូខេយើងដាក់តាមចំណូលចិត្តអញ្ចឹងណាចាហើយជាមួយនឹងអំបិលបន្តិចដែរប៉ុន្តែបើសិនបើត្រីងៀតបងប្រៃមិនបាច់ដាក់អំបិលក៏បានដែរបើសិនបងអត់សូវញ៉ាំប្រៃណាចាតែដោយសារត្រីងៀតហ្នឹងរៀងអត់សូវប្រៃខ្លាំងអញ្ចឹងនឹងខ្ញុំលាយអំបិលបន្តិចហើយដើម្បីឲ្យប៉េងប៉ោះយើងហ្នឹងវារៀងសពប់ល្អផងណាចាអញ្ចឹងយើងច្បល់ចូលគ្នាឲ្យសព្វអញ្ចឹងមកបន្ទាប់ពីយើងច្បល់ហើយគឺយើងចាប់ផ្ដើមចាក់ទឹកកកយើងចូលចាយើងចាក់ទឹកកកហើយយើងធ្វើការច្បល់ជ្រក់របស់យើងហ្នឹងឲ្យទឹកកកយើងរលាយទៅដើម្បីឲ្យចេញជាតិជាត្រីងៀតរបស់យើងចេញជាតិប្រៃរបស់ត្រីងៀតយើងណាចាហើយចុងក្រោយគេគឺយើងដាក់ពងមាន់ដែលយើងបានហាន់អំបញ្ញមិញហ្នឹងចូលតែម្ដងចាគឺរួចរាល់ជាស្រេចសម្រាប់មុខម្ហូបនេះហើយយើងអាចធ្វើការច្បល់ចូលគ្នាឲ្យសព្វចឹងទៅដើម្បីឲ្យត្រីងៀតជាមួយនឹងពងមាន់យើងហ្នឹងគឺចេញជាតិរលាយជាមួយទឹកកកបានល្អណាចារួចរាល់ជាស្រេចសម្រាប់មុខម្ហូបដ៏ងាយមួយមុខនេះអូខេនេះណាគឺថាទំនងខ្លាំងមែនតើបងចាអូខេឥឡូវវីដេអូហ្នឹងបានមកដល់ទីបញ្ចប់ហើយដូច្នេះបើសិនបើបងប្អូនពេញចិត្តសូមកុំភ្លេចជួយ Subscribe and Share Channel នេះខ្ញុំបានច្រើនផងណាហើយបើសិនបើបងប្អូនកំពុងទស្សនានៅលើ Facebook កុំភ្លេច click like page និយាយជាមួយនឹង like ឬក៏ share វីដេអូនេះឲ្យបានច្រើនផងអរគុណច្រើនជួបគ្នានៅវីដេអូក្រោយបាយបាយ